បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានប្រធានបទមួយទាក់ទងជាមួយនឹង job analysis ដែលយើងហៅថាការវិភាគការងារអញ្ចឹងនៅក្នុងការវិភាគការងារគឺមានសារៈសំខាន់មែនទែនជាពិសេសគឺអ្នកដែលកាន់ទៅលើតួនាទីជាផ្នែក HR Human Resource ហ្នឹងគឺគាត់ត្រូវតែមានចំណេះជំនាញទាក់ទងជាមួយការវិភាគការងារហើយនៅក្នុងទីនេះខ្ញុំចង់និយាយអំពីគុណសម្បត្តិនិងអត្ថប្រយោជន៍នៃការវិភាគការងារ Advantage and benefit of the job analysis ចឹងនៅក្នុងគុណសម្បត្តិនិងអត្ថប្រយោជន៍នៃការវិភាគការងារនេះមាន7ចំណុចសំខាន់ដែលបងប្អូនអាចយកទៅដើម្បីជាចំណេះដឹងមួយក្នុងការគ្រប់គ្រងស្ថាប័នការងាររបស់បងប្អូនហើយចំណេះដឹងទាំងអស់នេះខ្ញុំគិតថាมันសម្រាប់តែយើងដែលធ្វើការឲ្យគេទេសូម្បីតែថ្នាក់ level management ដូចជា CEO ជាដើមហ្នឹងក៏គាត់ត្រូវមានចំណេះជំនាញទាក់ទងជាមួយនឹង job analysis នេះដែរនៅក្នុង job analysis នេះគឺចំណុចសំខាន់ទី1គឺទាក់ទងជាមួយនឹង strategic workforce planning នឹងគឺទាក់ទងជាមួយនឹងការវិភាគការងារគឺធ្វើឲ្យយើងអាចដឹងពីយុទ្ធសាស្ត្រនៃការរៀបចំកម្លាំងពលកម្មដើម្បីសម្រេចបាននៅគោលដៅមានតែសមត្ថភាពដែលអាចធ្វើឲ្យសម្រេចបាននៅគោលដៅរបស់ស្ថាប័នអញ្ចឹងយើងអាចកំណត់បានហើយថាតើយើងគួរតែរៀបចំចំនួនបុគ្គលិកប្រមាណហើយនៅក្នុងបុគ្គលិកប្រមាណអ្នកហ្នឹងគឺត្រូវមានសមត្ថភាពអីខ្លះដើម្បីអាចសម្រេចបាននៅគោលដៅដែលស្ថាប័នចង់បានអញ្ចឹងកាលណាដែលយើងវិភាគល្អិតទៅលើការងារអស់ហើយយើងអាចរៀបចំទៅលើផែនការដើម្បីរៀបចំកម្លាំងពលកម្មរបស់បុគ្គលិកដែលយើងរើសមកហ្នឹងដើម្បីដាក់ឲ្យចំគោលដៅរបស់ស្ថាប័នដែលចង់បានយើងមិនអាចថាចេះតែរើសបុគ្គលិកលើសចំនួនលើសកម្លាំងពលកម្មឬក៏តិចជាងទេដូចថានៅក្នុងស្ថាប័នមួយកាលណាដែលមនុស្សកាលណាដែលឋានៈដឹកនាំmanagementហ្នឹងគាត់អត់មានចំណេះជំនាញទាក់ទងជាមួយ job analysis គាត់ចេះតែរើសមកពេលខ្លះរើសមកវាលើសផែនការដែលចង់បានអញ្ចឹងវាធ្វើឲ្យការចំណាយលើប្រាក់ខែការចំណាយលើសម្ភារៈផ្សេងៗហ្នឹងវាច្រើនឬពេលខ្លះយើងអាចរើសមកវាតិចជាងដែលធ្វើឲ្យបុគ្គលិកធ្វើការបានយូរគាត់មានការហត់នឿយដោយសារបុគ្គលិកតិចធ្វើការច្រើនពេកហើយសម្ពាធច្រើនធ្វើឲ្យគាត់បោះបង់ការងារដែរអញ្ចឹងការដែលយើងវិភាគល្អិតល្អន់ទៅលើការងារនេះវាធ្វើឲ្យយើងអាចរៀបចំផែនការទៅលើកម្លាំងពលកម្មបុគ្គលិកក្នុងការប្រតិបត្តិការនៅក្នុងស្ថាប័នយើងក្នុងគោលដៅមួយយ៉ាងសំខាន់ដើម្បីឲ្យសម្រេចបាននៅសមិទ្ធផលសម្រាប់ស្ថាប័ននឹងគឺទី1ដែលជាអត្ថប្រយោជន៍ក្នុងការវិភាគការងារទី2គឺតកតងជាមួយនឹងភាពច្បាស់លាស់ហើយនឹងការកំណត់តម្រឹមគេ clarify and alignment ហ្នឹងគឺបានន័យថាគឺយើងមានវាច្បាស់លាស់កាលណាយើងវិភាគការងារហើយគឺយើងច្បាស់លាស់ថាការងារនេះគឺយើងគួររៀបចំបុគ្គលិកជំនាញបែបណាហើយកំណត់ត្រឹមចំនួនប៉ុន្មានជាក់លាក់ច្បាស់លាស់នឹងវាធ្វើឲ្យយើងជួយច្រើនមែនទែនតើតើមួយចំណេះដឹងនឹងហើយទី3គឺ effective recruitment and selection អញ្ចឹងបានន័យថានឹងជួយដល់ឋានៈដឹកនាំឬក៏អ្នកគ្រប់គ្រង management ហ្នឹងដឹងពីការជ្រើសរើសនិងជ្រើសរើសដែលប្រកបដោយសិទ្ធិភាពយើងអាចរើសមនុស្សដែល
ត្រូវជំនាញត្រូវចំគោលដៅដែលស្ថាប័នចង់បានឧទាហរណ៍ថាពេលដែលយើងវិភាគទៅលើការងារហើយយើងដឹងថាការងារជំនាញនេះយើងត្រូវការចំនួនប្រមាណអ្នកហើយក្នុងប្រមាណអ្នកហ្នឹងគឺត្រូវចេះដឹងអីខ្លះលើការងារហ្នឹងដូចថាគណនេយ្យយើងដឹងថាពេលយើងវិភាគការងារយើងដឹងថាយើងត្រូវការនៅ account manager ម្នាក់ត្រូវការ account supervisor ម្នាក់ត្រូវការអ្នកកាន់ AP ម្នាក់ត្រូវការអ្នកកាន់ AR ម្នាក់អញ្ចឹងណាអញ្ចឹងគឺយើង select មើលរើសមើលហ្នឹងវាត្រូវចំទៅតាមគោលដៅដែលយើងចង់បានចំនួនប៉ុណ្ណឹងហើយអ្នកដែលមានសមត្ថភាពហ្នឹងអានោះគឺជាគុណសម្បត្តិមែនទែននៅពេលដែលយើងចេះយល់ដឹងអំពី job analysis ហើយទី4គឺធ្វើឲ្យយើងអាចរៀបចំទៅលើកម្មវិធី training and development training ទីនេះគេបានន័យថាយើងបណ្ដុះបណ្ដាលទៅលើបុគ្គលិកថ្មីឬក៏បុគ្គលិកដែលទើបចាប់ផ្ដើមការងារទៅលើ technical skill ជំនាញដែលពួកគាត់ត្រូវយកមកប្រតិបត្តិនៅក្នុងក្រុមហ៊ុនរបស់យើងហើយយើងអាចថានឹងគួរអភិវឌ្ឍបន្ថែមទៅលើបុគ្គលិកថ្នាក់លើបុគ្គលិកដែលមានសមត្ថភាពបន្ថែមនឹងឲ្យគាត់កាន់តែពូកែឡើងនឹងយ៉ាងម៉េចជាពេលយើងវិភាគការងារទៅយើងដឹងហើយបុគ្គលិកផ្នែក HR គឺត្រូវមានចំណេះដឹងបន្ថែមទៅលើកិច្ចការងារនេះ1 2 3អញ្ចឹងត្រូវបញ្ជូនគាត់ទៅរៀននៅក្រសួងការងារដើម្បីឲ្យគាត់ចេះដឹងបន្ថែមយ៉ាងណាដើម្បីយកមក protect ក្រុមហ៊ុនយើងយកមក develop ក្រុមហ៊ុនយើងវិញអញ្ចឹងពេលដែលយើងបានធ្វើ job analysis រួចគឺយើងធ្វើយើងមានការយល់ដឹងយ៉ាងស៊ីជម្រៅទៅលើការ training ព្រោះយើង training យើងមិនមែនចេះតែ training ទេគឺយើង training ឲ្យចំនៅអ្វីដែលស្ថាប័នចង់បានបើសិនជាយើងចង់ឲ្យបុគ្គលិកខ្លាំងឧទាហរណ៍ថានៅក្នុងរោងពុម្ពមួយយើងត្រូវការបុគ្គលិកនោះបកែក្នុងការបិទក្តារអញ្ចឹងគឺយើង train ទៅលើចំណេះបិទក្តារហ្នឹងប្រហែលអ្នកដែលត្រូវចេះច្បាស់លើបិទក្តារអញ្ចឹងណាអញ្ចឹងការ training បានតើយើងបានរៀបចំនៅ job analysis ហើយគឺយើងវិភាគទៅលើការងារនៅរួចស្រេចបាច់ហើយបានយើងដាក់ការ training នឹងឲ្យស្របទៅតាមគោលនយោបាយហ្នឹងហើយទី5គឺ performance management គឺបានន័យថាពេលដែលយើងរៀបចំ job analysis ហើយគឺងាយស្រួលដល់ការគ្រប់គ្រងទៅលើលទ្ធផលការងាររបស់គាត់ពីព្រោះថាយើងដាក់ការងារដែលយើងចង់បានឲ្យគាត់សម្រេចបាន1 2 3 4 5លើកិច្ចការងារមួយនេះអញ្ចឹងគឺយើងអាចវាស់វែងទៅលើសមិទ្ធកម្មការងាររបស់គាត់ថាគាត់នឹងសម្រេចបានតាមអ្វីយើងចង់បានអត់យើងដាក់10មកគាត់ធ្វើបានទាំង10នឹងអត់យើងដាក់8មកគាត់ធ្វើបាន8ទាំងអត់8ហ្នឹងគឺ8ដែលយើងចង់បានទៀតមិនមែន8ចេះតែដាក់ទៅទេពីព្រោះអ្នកដែលធ្វើ job analysis ហើយគឺគេនឹងរៀបចំទៅលើការគ្រប់គ្រងសមិទ្ធកម្មការងារហ្នឹងកាន់តែល្អហើយទី6គឺ compensation and benefit គេបានន័យថាគឺយើងអាចរៀបចំទៅលើសំណងនិងអត្ថប្រយោជន៍របស់បុគ្គលិកបានដោយសារអីពីព្រោះពួកគាត់បានធ្វើចំគោលដៅដែលយើងចង់បានអញ្ចឹងគឺយើងអាចកំណត់បានដែរថាសំណងគឺអ្វីដែលគាត់យើងតបស្នងទៅគាត់ហ្នឹងហើយនឹងអត្ថប្រយោជន៍ដែលគាត់ទៅទទួលបានពីការងារដែលគាត់ធ្វើបានសម្រេចតាមគោលដៅរបស់យើងហ្នឹងយ៉ាងម៉េចអញ្ចឹងយើងរៀបចំអាហ្នឹងបានទៀតហើយទី7គឺ recruitment and selection ហ្នឹងគឺសំខាន់មែនទែនពេលដែលធ្វើ job analysis ហើយគឺយើងអាចរៀបចំការជ្រើសរើសបុគ្គលិកក៏បានត្រឹមត្រូវហើយការ select យកបុគ្គលិកដែលមកបម្រើការងារក្នុងស្ថាប័នយើងក៏បានត្រឹមត្រូវដែរដោយសារអីព្រោះយើងបានធ្វើការវិភាគល្អិតល្អន់ហើយទៅលើការងារហ្នឹងអញ្ចឹងការរៀបចំ job analysis នេះគឺសំខាន់មែនទែនយើងមើលដូចស្ថាប័នខ្លះដោយយើងមិនបានធ្វើ job analysis យើងចិត្តតែរើសមកថាបុគ្គលិកនេះស្រែកប្រាប់ថាខ្វះកន្លែងនេះយើងក៏រើសមកកន្លែងនេះបុគ្គលិកថាខ្វះកន្លែងនោះយើងក៏រើសមកទាំងដែលយើងមិនដឹងថាតើទំហំ scope ការងារដែលបុគ្គលិកម្នាក់ៗនឹងធ្វើនឹងវាមានទំហំប៉ុណ្ណា
យើងគួររៀបចំកំណត់បណ្ណាឲ្យស្របទៅតាមបុគ្គលិកដែលកំពុងពេញការងារហ្នឹងពេលបានន័យថាឲ្យតែបុគ្គលិកត្រូវការប្រមាណយើងដាក់ឲ្យគាត់ប៉ុណ្្នឹងទេមិនមែន manager ម្នាក់ត្រូវការខ្ញុំត្រូវការបុគ្គលិក10នាក់យើងជិះតែបុគ្គលិកគាត់10នាក់ទេយើងត្រូវសិក្សាថាតើទំហំការងារដែលគាត់ទទួលខុសត្រូវកូនចៅរបស់គាត់ប្រមាណអ្នកដែលទទួលខុសត្រូវនឹងវាយ៉ាងម៉េចយើងដាក់ប៉ុណ្្នឹងទៅវាលើសហេយើងដាក់ប៉ុណ្្នឹងទៅវាខ្វះហេអាហ្នឹងគឺជាសមត្ថភាពចំណេះជំនាញរបស់ថ្នាក់ដឹកនាំមួយដែលត្រូវចេះធ្វើនៅ job analysis ហ្នឹងអញ្ចឹងវាធ្វើឲ្យយើងរើសបុគ្គលិកក៏បានកំណត់យកបុគ្គលិកយកមកបម្រើការងារក៏បានត្រឹមត្រូវទៀតនេះគឺជាចំណុចដែលជាអត្ថប្រយោជន៍ដ៏សំខាន់មួយសម្រាប់អ្នកគ្រប់គ្រងដែលរៀបចំនៅ job analysis យកតែ7ចំណុចដែលជាអត្ថប្រយោជន៍នៃ job analysis នេះខ្ញុំគិតថានឹងបានជាចំណេះដឹងសម្រាប់យើងជា management ជាថ្នាក់ដឹកនាំជា HR ជា admin ដែលកាន់នៅក្រុមហ៊ុនណាមួយហ្នឹងគឺត្រូវចេះដឹងទៅលើការធ្វើវិភាគការងារហើយការវិភាគការងារវាមានច្រើនទៀតតាំងពីការរៀបចំ JD តាំងពីការពិនិត្យផ្ទាល់ទៅលើកិច្ចការងារដែលគាត់កំពុងអនុវត្តហ្នឹងតើគាត់អនុវត្ត1 2 3ហ្នឹងវាមិនដែរម៉ោងពេលវេលារបស់គាត់ហើយការធ្វើការរបស់គាត់ហ្នឹងវា full ទេវាហៀធ្វើមិនទាន់ទេត្រូវដកចេញត្រូវ delegate ទៅឲ្យខាងនេះខាងនោះអាហ្នឹងគឺយើងចេះយើងយល់ពីព្រោះយើងបានធ្វើ job analysis ហើយយើងបានវិភាគហើយថាក្នុងមនុស្សម្នាក់អាចកាន់ការងារបានប្រមាណហើយក្នុងមនុស្ស2នាក់អាចកាន់ការងារបានប្រមាណហើយក្នុង department មួយនឹងអាចកំណត់ការងារប្រមាណអញ្ចឹងសម្រាប់ថ្នាក់ដឹកនាំជា level management ជាដើមនេះគឺគាត់យល់អំពី JD របស់បុគ្គលិកមួយៗដែលត្រូវអនុវត្តការងារនេះជាចំណេះដឹងមួយសំខាន់ណាសម្រាប់ management សម្រាប់ HR អញ្ចឹងអត្ថប្រយោជន៍នៃការវិភាគការងារទាំង7ចំណុចនេះខ្ញុំសង្ឃឹមថាបងប្អូននឹងអាចយកទៅអនុវត្តហើយយើងអាចសម្រេចបាននៅគោលដៅរបស់ស្ថាប័នហើយក៏ជាចំណេះដឹងមួយដើម្បីយើងចែករំលែកដល់ថ្នាក់ក្រោមឬក៏ក្រុមការងារយើងដើម្បីភាពរីកចម្រើនទាំងអស់គ្នាបាទសូមអរគុណ